បាំងតែមួយខែទៀតរៀបការអ្នកផលិតមាតិកាខេមរានិងគូដណ្ដឹងដឹកដៃគ្នាថត pre wedding មានទាំងឈុតបុរាណនិងអឺរ៉ុបយ៉ាងស្អាតបញ្ចប់ងារជាសង្សារខ្លាចជាគូដណ្ដឹងកាលពីថ្ងៃទី24ខែសីហាឆ្នាំ2025កន្លងទៅមុននឹងដឹកដៃគ្នាចូលរោងជ័យនៅក្នុងពិធីភ្ជាប់ពាក្យលោកខេមរានិងគូដណ្ដឹងគឺកញ្ញាសុភនីតក៏បានមើលចិត្តគ្នានៅក្នុងនាមជាសង្សារអស់រយៈពេល5ឆ្នាំហើយដែរជាមួយគ្នានេះថ្ងៃពិសេសរបស់លោកខេមរានិងគូដណ្ដឹងក៏បានកំណត់រួចរាល់ហើយដែលពិធីមង្គលការរបស់អ្នកផលិតមាតិកាខាងលើនឹងរៀបចំនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2026ខាងមុខតួយ៉ាងបាំងមិនដល់មួយខែទៀតនោះឡើយថ្ងៃពិសេសរបស់លោកខេមរាក៏កាន់តែគៀកមកដល់អ្នកគ្រប់គ្រងបានឃើញលោកខេមរានិងអនាគតភរិយាបានដឹកដៃគ្នាទៅថតរូប pre wedding ជាបន្តបន្ទាប់យ៉ាងស្រស់ស្អាតក្នុងនោះដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺលោកខេមរានិងគូដណ្ដឹងបានថតឈុតមានទាំងបុរាណនិងសម័យព្រមទាំងរូបភាពខ្លះបានផ្ដិតយកទេសភាពដ៏ស្រស់ត្រកាលនៅលើទឹកដីខេត្តសៀមរាបថែមទៀតផង។